ន្តែពិសេសសម្រាប់អ្នកគាំទ្រគុនខ្មែរនៅប្រទេសកូរ៉េការប្រកួតនៅក្នុងថ្ងៃទី15ខែកញ្ញាខាងមុខនេះបងប្អូននឹងបានចូលរួមទស្សនាការប្រកួតគុនខ្មែរដ៏កក់ក្រើកនៅលើទឹកដីប្រទេសកូរ៉េដោយមិនមានការលក់សំបុត្រនោះទេហើយការចូលរួមទស្សនាជាមួយនឹងវត្តមានកីឡាករលំដាប់កំពូលជុំមុខនៅក្នុងប្រទេសកម្ពុជាបងប្អូននឹងបានជួបជាមួយនឹងកីឡាករទាំង6រូបនោះមិនតែប៉ុណ្ណោះថែមទាំងទទួលបានលើអាយុគុនខ្មែរដែលរចនាម៉ូដដោយក្រុមការងារនៃស្ថានីយ៍ទូរទស្សន៍ថោនយ៉ាងស្រស់ស្អាតមួយថែមទៀតផងពិតជាពិសេសមែនទែននេះបើតាមការឲ្យដឹងរបស់លោកថូមីគីមដែលជាស្ថាបនិកប្រដាគុនខ្មែរប្រចាំស្ថានីយ៍ទូរទស្សន៍ថោននិងជាប្រធាន IPCC ប្រចាំប្រទេសកម្ពុជាហើយក៏ជម្រាបផងដែរថាវត្តមានកីឡាករជួមមុខទាំង6រូបនោះរួមមានអ្នកលេងពូថៅដៃធឿនធីរ៉ាកែងឆៃចង្គង់ហោះមឿនមេឃាកពូអ្នកលេងចង្គង់ហោះវ័យក្មេងអេអាមរិនពូថងកីឡាករអ្នកលេងកែងភក្តីគុនខ្មែរនិងកីឡាករកំពូលអ្នកលេងកដាប់ដៃពិឃិតសំវិឆៃក៏ដូចជាកំពូលកីឡាករវ័យក្មេងពូកែកែងឡុងអាឆាតផងដែរហើយតាមការគ្រោងទុកវត្តមានរបស់ថ្នាក់ដឹកនាំថោនក៏ដូចជាកីឡាករគុនខ្មែរគ្រប់រូបនឹងចេញដំណើរពីប្រទេសកម្ពុជានៅយប់ថ្ងៃទី12ខែកញ្ញាវេលាម៉ោង3:50នាទីហើយនឹងទៅដល់ប្រទេសកូរ៉េនៅវេលាម៉ោង7ព្រឹកថ្ងៃទី13កញ្ញាដូច្នេះហើយបងប្អូននៅប្រទេសកូរ៉េកុំភ្លេចត្រៀមទទួលស្វាគមន៍កីឡាករយើងទាំងអស់គ្នាផងដែរស្ថានីយ៍ទូរទស្សន៍ Town Full HD TV សហការជាមួយនឹងក្រុមហ៊ុន Gensburg និងចាប់ដៃគ្នាបង្កើតប្រវត្តិសាស្ត្រជួយកីឡាករគុនខ្មែរហោះទៅប្រទេសកូរ៉េជាលើកដំបូងដើម្បីផ្សព្វផ្សាយគុនខ្មែរក្នុងមហាព្រឹត្តិការណ៍ Gensburg គុនខ្មែរ To the World Class ហើយការប្រកួតនឹងប្រព្រឹត្តទៅនៅថ្ងៃទី15កញ្ញាឆ្នាំ2024ខាងមុខនេះវេលាម៉ោង2រសៀលនៅប្រទេសកូរ៉េបងប្អូនអាចចូលរួមទស្សនាផ្ទាល់ដោយសេរីនៅសាលប្រកួត Ansan Olympic Memorial Hall ត្រូវនឹងម៉ោង12ថ្ងៃត្រង់នៅកម្ពុជាដែលនឹងមានការផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ Town Full HD TV និង Facebook Page Town Full HD TV ក៏ដូចជា Town FM 102.25 និង Beer Gensburg ផងដែរ